I love you. Dr. Whitney. ព្រឹកនេះនាំប្តីប្រពន្ធចេញដើរត្រឹកព្រឹកគេទៅនៅវត្តលេខស្តេវិនលើកទី1ហើយដល់ទៅអញ្ចឹងប្តីគាត់ឲ្យឡានដើម្បីជូនប្រពន្ធដើរលេងដើរលេងហ្នឹងទៅលក់ផងទៅដើរលេងផងអញ្ចឹងណានេះអញ្ចឹងខ្ញុំត្រូវបិទល្បងសិន ព្រឹកព្រលឹមការខ្ញុំក៏រីកស្រស់ស្អាតដែរនៅឡានមួយស្អែកដល់ exit ទៅអូស្ដេកគេបង លេខស្តេវិន You have arrived at your destination. The route guidance is now finished. អរគុណរំកាយហ្វេននេះតើមកគាត់សិនណាផកគេគេលើកទី1ហ្មងមកវត្តគេគេមានចូលឆ្នាំអីទៀតបងដូចតាសំណាងអង្គុយចឹងគេធ្វើចូលទៅលក់មីងពូនោះមកលក់ដែរ ទៅមកដល់វត្តលោកគេនេះបងប្អូនឥឡូវនេះមកដល់វត្តនេះគឺកន្លែងគេដាក់លក់អីធ្វើអីអញ្ចឹងណាអញ្ចឹងខ្ញុំទី1ហ្មងមកវត្តនេះ ไอ้กะไหลគេលក់ដូរធ្វើអីនៅនេះគេរំគេលេងអីនៅនេះតិចទៀតអានេះខ្ញុំទៅមកព្រឹកម៉ោង8កន្លះនេះអ្នកលក់ Hello បងសមេតចាសុខសប្បាយបងសុខសប្បាយឆ្នាំថ្មីមកដល់នេះដែរចាចាសុខចានៅខាងនេះមីង មានគ្របតគួនទៀតអូមានស្អីស្អីគ្របសពហើយនេះល្ហុងល្ហោចមានគ្របដើមមីងអត់តាន់នេះដាក់នេះអីចាគឺបងសមេតបាយចាំមុខអីចាអីកំចាំមុខអីស្អាតស្អាតលក់ចា មានតែគួនមានអីផ្លែឈើតលងអីជីអីអត់ចូលចិត្តទេមានប្រទេសមានអីគ្រប់មុខមានអីនេះសុទ្ធតែអ្នកលក់អ្នកដូរហេឡូហេឡូសួស្តីជាមិញពូមកដល់នេះខ្ញុំលើកទី1ហ្នឹងមកនេះ សួស្តីលពូសុខសប្បាយពូមីងជំរាបសួរសុខសប្បាយនេះសិតតែអ្នកលក់ដូរគេខ្លាចយើងខ្លាចគេអញ្ចឹងណាអូស្លឹកម្ទេសចាស្លឹកម្ទេសមានស្លឹកក្រូចទៀតនេះស្លឹកក្រូចស្រស់
ມາພາວມານໝິງລະກໂຄດມາພົນສາມສິບແມ່ນໂອ້ປັດຍັງຍົກຕິດຕາມນັ້ນຍັງຕະຮຽບຈາມຄົນອ້າຍຊັ້ນຈຳຈຳເມືອເຮັດຮວຍມີມີຮຽບປໍປໍເນາະຈ້າປໍຮວຍມະແຮອ້າຍໂອ້ຈານຫມົກຈຸນປໍລູກດາດເຫັນໆຕ່າງອ້ອຄະນີ້ເຫັນລູກມາລຸຍຊັ້ນເຖີນລູກບານລຸຍຊັ້ນຈ້າ ទុសាទុសាទុទេវកន្តវានិវេតយងសាពេលោកមយេសន្តាជីវន្តអរហេតកាមេនុញ្ញកោចនាងសាពេលពន្តមេនុគិនេះគាត់អាំងសាច់លក់មួយចកា2ដុល្លារ2ដុល្លារហ្វ្រី ប៥ដុល្លារមកកញ្ចប់2ដុល្លារដែរយកប្រាំចកបានជក់មកកញ្ចប់មកនេះគាត់ឈៀនជែកជៀនក្រៅៗឈ្ងុយឈ្ងុយឆ្ងាញ់តែម្ដងហូបអស់តែនឹងជៀននឹងគឺយើងដូនេសិនគាត់លក់បានគឺបច្ច័យនឹងវាទៅប្រគេនលោកដូចធ្វើដើម្បីដាក់វត្តអញ្ចឹងណាលក់នៅវត្តលក់បានលុយទៅកសាងវត្តអញ្ចឹងនិយាយអញ្ចឹង នេះសាច់ឆ្កាពីដុល្លារថែមជ្រក់នឹងពីដុល្លារដែរមានថែមទេហើយនេះបុកល្ហុងហើយនោះសាច់ញៀតអីត្រីអីនេះបុកល្ហុងហើយក្ដៀវក៏មានអត់ទាន់បានលក់ទេពងរៀបចំអញ្ចឹងណាពងរៀបចំស្វាយគុំតាក់ទៅណានេះគឺនំមាននំវិញនំអី វិញនេះសុកខ្មែរអញ្ចឹងនេះអូឡូតឡូតកហើយនំនេះនំវិញថ្មីថ្មីក្ដៅក្ដៅឡូតកឈ្ងុយឆ្ងាញ់ទៀតហើយគាត់មានអានេះអកកពឹសឈ្ងុយឆ្ងាញ់មែនតើអូមើលទៅតែឆ្ងាញ់ហ្នឹងបងប្អូននេះមកជួយទិញហើយមកជួយសុផតវត្តលក់នេះសិតតែលក់ប្រគេនវត្តទេលក់យកលុយចូលវត្តកសាងវត្តអញ្ចឹងណា គាត់ស្ម័គ្រចិត្តមកពេញចិត្តមកជួយមកឆ្នាំងកាទៀវឆ្នាំងអីគាត់ធ្វើអីមករៀបចំហើយគឺស្ដីអូនសុខសប្បាយអូលក់គ្រឿងក្រៅវាមិនចង់នៅវាចង់រត់ចាំម្ចាស់នេះហូបអាហារអេក្រូអីមិនទាន់ហើយគ្រប់សពទេប៉ុន្តែ Hello โอ้อันนี้มีมะฮูบชงวยชงาจาขาหมูซุปขาหมูแกงเห็ดขาหมูเจียวเห็ดเจียวเห็ดอ่าปลาเจียวไทยบองโอ้เจียวบองเจียวบองอ่า what is that อันนี้ขาหมูขาหมูขาหมูโอ้อันนี้มะฮูบคอแหนมข้าวทอดโอ้อันนี้ บายไทยเลี้ยวอะไรเต้ยมเซอร์สก็ทานแหนมข้าวทอดข้าวขาหมูไม่ใช่ไอ้อันนี้แหนมข้าวทอดอยู่นี่เนาะทานมีข้าวคุกกะปิโอ้บายกะปิเตียดโอ้บายกะปิเตียดโอ้บายกะปิเตียดอันนี้แหนมข้าวทอดขนมขนมกิสุดกิสุดเตียดอร่อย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 อ่าเด็ดจ้าทั่วแป้ปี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 ท
yummy. Yeah, please come and join us. Yeah, come on. Have a lot of food. I have a question. Huh? Do you have cha bong paon koat mien mhop lieng mhop khmae jeung mien luok ai krob sap dambei chuoy luok ban don dai san chun wat chang ha susdai hello ni ni tieu mien saok kon nak luok ton nak luok tieu koat ma chan 10 dollar pri kreung ni ni nak luok chuoy me chnang sop tieu thom thom ma chăng สําหรับบ้องๆเตรกาบะแหน่ฉนังสุบปันนาไนนี่ญาติมาภูมิหม่องจ้าให้นี่คือយើងลูกโดធ្វើไอ้នៅទីនេះจ้านี่สัตว์เนี่ยลูกเนี่ยโดบ้องๆ
trâu ca ách mà mơ ban Xú sắc đây Sắc sắc bài sắc nẹ lụa Lụa tràn tràn chung po hình hình lụa đạt tràn tràn Chà Đi bằng phong Nên sắc nẹ lụa Chẳng bằng phong Nẹ lụa tràn tràn miên bà lái bà lọc Thôi chứ mà Ây tràn này tì nì Hay nì nẹ lụa sạch cô Yeah, sạch cố bọc láo quả thớ đi. Okay, let me try some. Big, no small. Okay. Quạt áo nhắm xạ nhắm. Tầm bay đang rô chiết hai năng mà tình. Thank you. Thank you. So they have two kinds. Mean red spicy taste. Lemongrass spicy. Lemongrass spicy and chumui black pepper spicy too chang bong bon trai ka ni mien luok nai ti ni chang na thank you sister thank you so kot ne luok krob sap ni bong bon khri sat ta ne luok chran chran mien chi lak krai khon ai dam chi bala chi chumui nam om ai ni kot nè lụa trắp bột nhôm còn miên côn vợ đam côn trắp bột nhôm miên từ côn sờ chẳng bằng phải ôn mau tin đi chả miên lại mai vẫn chả nó bằng phải ôn ai mà tên ban nói tin đi lụa chả chả là vợ lệch Steven chẳng chơi mau bằng phải ôn nên từ tua ban nó bắt lọ vô từ trà vô từ lụa support nó lệch Steven បងប្អូននៅទទួលបានបុណ្យទាំងអស់គ្នាដែរមកពីគេលក់ដូរនៅសិនជូនវត្តអញ្ចឹងណាលក់បានគេវត្តខ្លះយើងលក់សម្រាប់ខ្លួនឯងខ្លះអញ្ចឹងទៅមានលក់គ្រឿងក្រៅគ្រប់មុខទាំងអស់កន្លែងរំលេងអីគេធ្វើរំលេងអីនៅទាំងហ្នឹងអញ្ចឹងណា ខេណាអរគុណច្រើនបងប្អូនអញ្ចឹងកុំភ្លេចមកជួយសុផតនៅវត្តលេខស្តេវិនហើយក៏អិនជយទាំងអស់គ្នាមកទិញអីញ៉ាំលក់ដូរអីចឹងណាអរគុណបាយបាយជួបគ្នាទៀត chiến chơi chơi chiến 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 chơi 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 mẹ sẽ đánh đây tê ồ ớt đấy cái rọp bạt rọp bạt bạt lỗ môi nè nè cái đó thì chết con của mồm tiết công của mồm mà ai hai tít tít chứ là mà tinh sạch nhám bàn chè chiên bàn sạch nó ngay mới để ăn sạch ấy bật đây có chiên kho đây thời ca chiên kho bàn hello
สวัสดีอ๋อคันเกตชเลชันบ้านเบบี้ 1 ไส้ประไส้ประอ๋อช่วยอับอ้อว่าไส้ปุ้ยประมวยกรุบอ่าฮะเนอบ่มาลุกไอ้นั่นลุกเออบ่ลุกขาจ้าเนาะอ๋อคนช่วยอับอ้อ Happy Mother Day. Yeah. ជាគាត់កើតបួនគាត់មកដែរនោះខ្ញុំមិនដាក់ខ្វែងខ្ញុំបាក់កៅពីចាដូនេសិនចែកគ្នាញ៉ាំសូមជូនបនជូនកសាលឲ្យជាតិចាបានសុខភាពល្អសុខចម្រើនជាតិនេះស្អាតប៉ុណ្ណឹងជាតិក្រោយស្អាតជាងនឹងទៀតហើយបបោអត់ឡងវាជាប់ទៀតណាយើងមានតែប្រឡងយើងស្អាតបែបយើងណាយើងស្អាតបែបយើងអាគេអ្នកប្រឡងគេស្អាតបែបនោះទៅ ពួកប្រឡងជាប់ទៅបាត់បានណានៅចាក់ទៀត
Okay, akon. ពិសេសចុះតម្លៃពិសេសជូនអាពេលកូនក្មេងស្រីប្រុសអ្នកលក់ស្អាតស្អាតផងសង្ហាទៀតណាអញ្ចឹងកុំមកជួយទិញផងខ្លាចគេឃើញចឹងមានគាត់លក់ខោអាវក្មេងចាស់ស្រីប្រុសទាំងអស់មានគ្រប់ម៉ូតគ្រប់ពណ៌វត្ថុអនុស្សាវរីយ៍អីច្រើនណាស់ចឹងអាវប្រុសក៏មានតង្កេះតង្បុកនៅទៀតគ្រប់ពណ៌គ្រប់ម៉ូតThank you.
about like Stephen. ហើយសាជីវយើងទាំងអស់ហើយសាជីវយើងទាំងកើតកើតកើតទៅហើយក្នុងកម្មវិធីបុណ្យជួយឆ្នាំថ្មីនេះកូនចៅរបស់ការទៅប្រទេសឡាវដោយលោកប៉ែតឡាវដោយតែមានសុខសម្រាប់រោគយាតាមានផ្លាស់ពលមានអត្តពលពលនៅទីរបស់ខ្លួនពលប្រតិបត្តិតោអបដាក់នេះប្រចាំបតនាពលប្រតិបត្តិជួយលោកអ្នកមានគុណ ប្រកាសនៅប្រកាសធ្វើការកិរិយាសហាយប្រកាសនៅមានជីវិតសំណងកាត់ធ្វើបុណ្យធ្វើទៀតនៅកាត់សាស្ត្រនៅកាត់ចិត្តតាមព្រោះឯកូនទាំងឡាយទាំងពួងនោះបានទិញខោអាវសម្លៀកបំពាក់ទាំងឡាយទាំងពួងដែលខ្លួនស្រឡាញ់ឃើញមេត្តាវិជ្ជាស្រឡាញ់មិនទិញជូនមេត្តាវិជ្ជាពួងទេស្រឡាញ់ដល់ដើម្បីតបស្នងតងគុណមេត្តាវិជ្ជាបានចិញ្ចឹមបីបាច់ថែរក្សាពួកព្រោះពួកតែក្នុងមូលខែអត់ថ្ងៃនៅឃើញគុណកើត ហើយអ្នកខ្លះក៏ជូនប្រកាសទៀតហើយឲ្យចាយតាមសមត្ថភាពរបស់ខ្លួនមានពលរដ្ឋក្រុមពលរដ្ឋក៏បានតង់ទឹកដើម្បីស្រង់ឲ្យមេត្តាមេត្តាព្រោះមេត្តាមេត្តាស្លឹកមួយទឹកឲ្យយើងអស់ច្រើនជាងហើយអ្នកខ្ញុំពុទ្ធបរិស័ទក្រុមដែលយើងខំខិតក្រុមដែលយើងចេះពាក្យផ្អើក្រុមដែលយើងចេះហូបបាយហូបទឹកនឹងកូនចៅនឹងឃើញពុកការីហើយលោកអ្នកមានគុណ Thank you.